សូម ជម្រាប សួរ ដល់ អ្នក ទាំង អស់ គ្នា ស្វាគមន៍ មក កាន់ វីដេអូ ថ្មី មួយ ទៀត របស់ នាង ខ្ញុំ នៅ ក្នុង ថ្ងៃ នេះ ខ្ញុំ មាន ប្រធានបទ ថ្មី មួយ ទៀត ដើម្បី យក មក ចែក រំលែក ជាមួយ នឹង អ្នក ទាំង អស់ គ្នា ប្រធានបទ ដែល ខ្ញុំ ចង់ ចែក រំលែក ជាមួយ អ្នក ទាំង អស់ គ្នា នៅ ក្នុង ថ្ងៃ នេះ គឺ និយាយ អំពី ការ ប្រៀប ធៀប ខ្លួន ឯង ជាមួយ នឹង មនុស្ស ដទៃ តើ អ្នក ទាំង អស់ គ្នា ដែល ធ្លាប់ ធ្វើ បែប នឹង ដែរ ឬ ក៏ អត់ ឲ្យ យក ខ្លួន ឯង ទៅ ប្រៀប ធៀប ជាមួយ នឹង មនុស្ស ដទៃ ដែរ ឬ ក៏ អត់ ខ្ញុំ ជឿ ជាក់ ថា មនុស្ស គ្រប់ គ្នា គឺ តែង តែ ធ្លាប់ មាន អារម្មណ៍ ហើយ តែង តែ ធ្លាប់ យក ខ្លួន ឯង ទៅ ប្រៀប ធៀប ជាមួយ នឹង គេ ដោយ សារ តែ យើង រស់ នៅ នៅ ក្នុង សង្គម បច្ចុប្បន្ន មួយ ដែល ពិបាក មែន តែ ដើម្បី យើង ជៀស វាង មិន យក ខ្លួន យើង ទៅ ប្រៀប ធៀប ជាមួយ មនុស្ស ដទៃ ដោយ សារ ជា សង្គម បច្ចេកទេស វិទ្យា ពេល ខ្លះ នៅ តាម បណ្ដាញ សង្គម ដូច ជា Facebook Instagram ឬ ក៏ YouTube ឬ ក៏ យើង មើល ទូរទស្សន៍ ឬ ក៏ យើង ឮ ពី រឿង ផ្សេង ផ្សេង មិន ថា នៅ ជុំវិញ ខ្លួន យើង ឬ ក៏ នៅ កន្លែង ដែល យើង ធ្វើ ការ ងារ ឃើញ គេ ឡើង តំណែង ឬ ក៏ ជាមួយ ជា ពិសេស ជាមួយ មនុស្ស ដែល យើង ស្គាល់ យើង ចាប់ ផ្ដើម មាន អារម្មណ៍ មួយ យើង ប្រៀប ធៀប ខ្លួន យើង ជាមួយ នឹង គេ ពេល ខ្លះ ឃើញ គេ ជោគ ជ័យ ឃើញ គេ រីក ចម្រើន នៅ ក្នុង ជីវិត ប៉ុន្តែ ដល់ ពេល យើង កលេច មក លើ ខ្លួន យើង វិញ ពេល ខ្លះ យើង ប្រៀប ធៀប ថា ហេតុ អី ខ្ញុំ អាយុ មិត្តណា គេ ដែរ គេ មាន ការ ងារ ល្អ ធ្វើ សម្រាប់ ខ្ញុំ វិញ ខ្ញុំ អត់ ទាន់ មាន ការ ងារ អី ល្អ ធ្វើ សោះ ឬ ក៏ ពេល ខ្លះ មើល ទៅ គេ ដូច ជា គេ ដឹង នៅ ក្នុង ជីវិត របស់ គេ គេ មាន គោល ដៅ គេ ដឹង ថា គេ ធ្វើ អី សម្រាប់ ខ្ញុំ ខ្ញុំ អត់ ទាន់ ដឹង ថា ខ្ញុំ ចង់ ធ្វើ អី នៅ ក្នុង ជីវិត របស់ ខ្ញុំ ឬ ក៏ ពេល ខ្លះ ទៀត យើង បើក Facebook ទៅ យើង ឃើញ អ្នក ដទៃ ណា គេ post រូប អី មួយ គេ សប្បាយ រហូត ឬ ក៏ មាន មនុស្ស គេ post ទៅ គេ like ច្រើន អញ្ចឹង ទៅ ពេល ខ្លះ យើង មាន អារម្មណ៍ មួយ ប្រៀប ធៀប មើល ខ្លួន យើង ថា ខ្ញុំ post រូប គេ ណា អត់ សូវ មាន ពី ណា like រូប របស់ ខ្ញុំ សោះ ឬ ក៏ អូយ មើល ទៅ គេ គេ ស្អាត ថា ខ្ញុំ អត់ ស្អាត អត់ មាន ណា គេ ចូល ចិត្ត គេ ស្រឡាញ់ ខ្ញុំ ទេ ឬ ក៏ មើល ទៅ គេ គេ មាន សង្សារ គេ ផ្អែម ល្ហែម ជាមួយ គ្នា សម្រាប់ ខ្ញុំ ខ្ញុំ មិន តាន់ មាន សង្សារ មិត្ត ភក្តិ របស់ ខ្ញុំ មិត្តណា តណា ខ្ញុំ គេ ការ អស់ ហើយ គេ មាន កូន គេ មាន អី អស់ ហើយ ហេតុ អី ខ្ញុំ មិន តាន់ រៀប ការ នឹង គេ ទៀត អញ្ចឹង ទាំង អស់ នេះ ហើយ យើង តែង តែ ប្រៀប ធៀប ខ្លួន យើង ហើយ យើង ចាប់ ផ្ដើម មិន ទោស ខ្លួន ឯង ហើយ មិន ឲ្យ តម្លៃ ខ្លួន ឯង បាន ច្រើន នេះ នៅ ពេល ដែល យើង ប្រៀប ធៀប ជាមួយ នឹង គេ ទាំង អស់ នឹង ហើយ ខ្ញុំ ចង់ ឲ្យ អ្នក ទាំង អស់ គ្នា មួយ ទៀត ដែរ បន្ថែម ពី លើ ការ អារម្មណ៍ នៃ ប្រៀប ធៀប យក ខ្លួន ឯង ទៅ ប្រៀប ធៀប ជាមួយ នឹង គេ ហើយ ពេល ខ្លះ យើង អាច មាន អារម្មណ៍ មួយ ថា ហេតុ អី ខ្ញុំ ចេះ តែ យក ខ្លួន ខ្ញុំ ទៅ ប្រៀប ធៀប ជាមួយ គេ ខ្ញុំ ច្នៃ គេ ឬ ក៏ ខ្ញុំ មិន ល្អ ដូច គេ ខ្ញុំ មិន ឆ្លាត ដូច គេ ឬ ក៏ យ៉ាង ម៉េច អញ្ចឹង កុំបន្ទោសខ្លួនឯងបន្ថែមពីលើអារម្មណ៍នៃការប្រៀបធៀបដែលយើងមានរួចទាំងហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងថាធម្មតាមនុស្សម្នាក់ម្នាក់នរណាក៏ធ្លាប់យកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងគេដែរសូម្បីតែខ្ញុំក៏ខ្ញុំធ្លាប់ដែរតែអ្វីមួយដែលសំខាន់អ្នកទាំងអស់គ្នាត្រូវថាដឹងថាហេតុអីយើងមានអារម្មណ៍ទាំងអស់នឹងដោយសារធម្មតាមនុស្សយើងម្នាក់ម្នាក់ពេលដែលយើងប្រៀបធៀបជាមួយនឹងគេដោយសារតែយើងចង់បានអ្វីមួយដែលយើងមិនមានប៉ុន្តែអ្នកដទៃមានចឹងកណ្ណាយើងមិនមានរបស់ទាំងអស់ហ្នឹងហើយយើងឃើញគេមានយើងចាប់ផ្ដើមប្រៀបធៀបហើយអារម្មណ៍នៃការប្រៀបធៀបហ្នឹងគឺចាប់ផ្ដើមមានឡើងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងមួយទៀតថារំពេចណាយើងចាប់ផ្ដើមយកខ្លួនយើងទៅប្រៀបធៀបជាមួយនឹងមនុស្សដទៃទី1យើងចាប់ផ្ដើមនិយាយមិនល្អពីខ្លួនឯងយើងបង្អាក់ខ្លួនឯងយើងគិតថាខ្លួនឯងហ្នឹងមិនដល់គេទី2កណ្ណាយើងមានអារម្មណ៍មួយនឹងហើយយើងចាប់ផ្ដើមបង្អាប់ខ្លួនឯងរហូតមិនឃើញពីតម្លៃខ្លួនឯងហើយយើងចាប់ផ្ដើមមិនសប្បាយចិត្តឬក៏ពេលខ្លះវាអាចឈានទៅដល់ធ្វើឲ្យយើងធ្លាក់ទឹកចិត្តទៀតផងទី3កាលណាយើងចាប់ផ្ដើមមិនសប្បាយចិត្តយើងចាប់ផ្ដើមធ្លាក់ទឹកចិត្តយើងនឹងចាប់ផ្ដើមមិនមានសេចក្តីសុខនៅក្នុងចិត្តយើងមិនចេះរកសុខឲ្យខ្លួនឯងហើយទី4កាលណាយើងមិនចេះរកសុខឲ្យខ្លួនឯងមិនមានសេចក្តីសុខរីករាយនៅក្នុងចិត្តទេនោះយើងនឹងចាប់ផ្ដើមលែងចង់ធ្វើអ្វីដែលខ្លួនឲ្យខ្លួនឯងរីកចម្រើនឯងពីព្រោះអីយើងលែងឃើញខ្លួនយើងល្អឯងនឹងអញ្ចឹងយើងអត់បានធ្វើអីដើម្បីជាប្រយោជន៍ជួយខ្លួនឯងអភិវឌ្ឍខ្លួនឯងទេហើយយើងចាប់ផ្ដើមមិនគោរពខ្លួនឯងយើងមិនឲ្យតម្លៃខ្លួនឯងហើយយើងចាប់ផ្ដើមមិនចេះស្រឡាញ់ខ្លួនឯងឯងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវគិតឡើងវិញថាហេតុអ្វីយើងទៅតែប្រៀបធៀបខ្លួនយើងជាមួយអ្នកដទៃបើសិនជាការប្រៀបធៀបរបស់យើងនោះវាមិនបានជួយជាប្រយោជន៍មិនឲ្យតម្លៃមិនឲ្យផលដល់យើងទេហេតុអ្វីយើងត្រូវធ្វើវាអញ្ចឹងយើងទាំងអស់គ្នាគួរតែរៀនបង្ហាត់ខ្លួនឯងបណ្ដុះចិត្តខ្លួនឯងកុំយកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងគេហើយអ្នកទាំងអស់គ្នាត្រូវចាំថាគ្មាននរណាម្នាក់អាចរស់នៅជីវិតរបស់យើងឲ្យបានប្រសើរជាងយើងខ្លួនឯងរស់នៅជីវិតរបស់យើងខ្លួនឯងទេចូលរស់នៅជាខ្លួនឯងប៉ុន្តែកុំរស់នៅជាមនុស្សដទៃខ្ញុំនិយាយម្ដងទៀតបងប្អូនចូលរស់នៅជាខ្លួនឯងតែកុំរស់នៅជាមនុស្សដទៃចឹងកណ្ដាលយើងរស់នៅជាខ្លួនឯងយើងស្គាល់ខ្លួនឯងបានច្បាស់អារម្មណ៍កាត់បន្ថយនៃការប្រៀបធៀបយើងជាមួយនឹងអ្នកដទៃនឹងកាត់បន្ថយចុះដោយសារយើងស្គាល់ខ្លួនយើងថាយើងជានរណាហើយយើងនឹងមិនចាំបាច់ដើម្បីទៅ
យកខ្លួនយើងទៅប្រៀបធៀបជាមួយនឹងមនុស្សដទៃទេហើយនៅក្នុងវីដេអូក្រោយខ្ញុំនឹងមានចំណុចមួយចំនួនចង់យកមកចែកចាយជាមួយអ្នកទាំងអស់គ្នាបន្ថែមទៀតថាតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីលុបបំបាត់នៅអារម្មណ៍ដែលយើងមាននៅពេលដែលយើងប្រៀបធៀបជាមួយនឹងគេអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនានៅវីដេអូមួយនេះប្រសិនបើវីដេអូមួយនេះជួយអ្នកទាំងអស់គ្នាផ្ដល់ជាប្រយោជន៍ដល់អ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាគិតថាប្រធានបទមួយនេះសំខាន់សូមចែករំលែកនៅវីដេអូនេះបន្តដល់មនុស្សដទៃឲ្យគេបានដឹងផងហើយសូមជួយ like វីដេអូនេះផងដែរហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយសូមសុខសប្បាយហើយសំណាងល្អទាំងអស់គ្នាជម្រាបលា